អាចលើកពីមិត្តភ័ក្តិក្នុង Facebook បានហើយមានបេះដូងសម្រាប់ឈឺចាប់មានវេលាសម្រាប់កាត់ចិត្តបើសិនគ្រាន់លេងសើចនិចខំប្រឹងប្រឌិតឲ្យបងគិតថាអូនភក្តីកត់អារម្មណ៍ឲ្យអូនបានដឹងភាពស្ងាត់ឈឹងនឹកគ្រាថ្មីថ្មីចាំខ្លួនឯងបានទេថាធ្លាប់នេះយាយអ្វីគ្រប់សម្ដីមានការពិតទេមិនដែលស្ងាត់ម្ល៉េះព្រះស្លាញ់អូន Facebook ឃើញអានលឹកខ្ញុំផងមិត្តភក្តិជួយខ្ញុំបានទេពេលខ្ញុំសួរហេតុផលដូចគេមិនឆ្លើយមានសុខសប្បាយជុំស្នេហ៍ទាំងអែលសុំញ៉ាមិនមិនឆ្លើយហេតុអ្វីបាញ់ចប់គ្រប់យ៉ាងនេះពេលនេះដូចជាការយកសពតែមិនក៏យកសពមួយយប់នេះឈឺចាប់មិនក៏អូនចាំបាច់បិទទូរស័ព្ទចុះតើអូនកំពុងបើក Facebook មែនទេអូនមានបានអានអ្វីដែលបងសរសេរឬក៏អត់មិនក៏អូនមិនតបបងខ្លះអូនបាច់ចិត្តតបម្លឹងមែនទេរវាងពួកយើងកន្លងមកតើបងឈួតមិនឯងឬក៏យ៉ាងម៉េចប៉ុន្តែបងចាំបានអូននិយាយថាស្រឡាញ់បងស្រឡាញ់បងខ្លាំងអ្នកបងខ្លាំងមុខកុំព្យូទ័រផ្នែកឡើងព្រឹលស្រូវាំងទឹកភ្នែកយុគនេះបាត់បងស្នេហ៍យុគលែងមានអ្នកចោទចេតើថ្ងៃស្អែកខ្ញុំរស់យ៉ាងណាមិនដេកស្ងាត់លើ Facebook យុគនេះខ្ញុំឈឺចុកទ្រូងពេលនោះខ្ញុំកំពុងស្រែកជុំដោយសារគេព្រោះតែអ្នកឲ្យយើងស្គាល់នេះជាថ្ងៃសំខាន់របស់យើងតែខ្ញុំមានការសំខាន់ត្រូវជួបគេសំខាន់ជាងមិត្តប្រុសម្នាក់នេះទៀតអីបងចង់ធ្វើជាមិត្តឬក៏បងចង់ធ្វើជាបងខ្ញុំ